Bài thư lý bỏ ra miền chân bán lùi tình miệng đòi xâm ngát bì bà tê rô dì. Sở và cùng bề mật vấn mô cắn. Nhi tì bỏ ra miền chết nâng an tra chết thamay thamay bì channel YouTube. Có đồ chìa Facebook page at minstangda. Bà sân chìa bà ra mật bình chất. Nhi ca phá lật chìa video thamay thamay rồi bà at minstangda nụ. Xong cầm phá lật cho chìa chìa rồi còn subscribe mà nẹ mùi phòng bề mật bà. ធនាគារកណ្ដាលនៅទូទាំងពិភពលោកបានបង្កើនការទិញមាសបន្ទាប់ពីទ្រព្យសម្បត្តិនៅក្រៅប្រទេសរបស់រុស្ស៊ីត្រូវបានជាប់គាំងក្រោមការដាក់ទណ្ឌកម្មនៅឆ្នាំនេះនេះបើយោងតាមអ្នកយុទ្ធសាស្ត្រដែលដកស្រង់ដោយសារព័ត៌មានជប៉ុននិកគីអេស៊ីយោងតាមសារព័ត៌មានអធីដតខមចេញផ្សាយនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2022បានឲ្យដឹងថាទុនបំរុងបរទេសរបស់រុស្ស៊ីប្រមាណ300ពាន់លានដុល្លារនិងរាប់ពាន់លានដុល្លារផ្សេងទៀត การกับดอยบกุลนังซาจิบกรรมอาชีพกรรมเตรียมการเรียกการท้าเตรียมการบังเกาะดอยสหรัฐอเมริกนังสัมพันธ์อเมริกาล้วนวิมีนกำลังบานเกาตู้การรับโอมาดองหายมาดองตีนี้ท้าเจียเจ้าระกรรมการติ้งเมียดดอยนิยัตตะก้อเมียนจำนวนจราจรเชียงบุญดองขนมลองคายกะกระดาดอกคายกัญญาดอยสรบเมียนจำนวนใบร้อยเก้าสปรามบุญกบีบใบเต่า នេះបើយោងតាមទិន្នន័យដែលបានចេញផ្សាយនៅក្នុងរបាយការណ៍នៅខែវិច្ឆិកានៅខែវិច្ឆិការបស់ក្រុមប្រឹក្សាមាសពិភពលោកតួលេខនេះបានបើកបង្ហាញពីការកើនឡើងយ៉ាងខ្លាំងពី186តោនដែលបានកាត់ត្រានៅក្នុងត្រីមាសមុននិង87ក្បៀល7តោននៅក្នុងត្រីមាសទី1នៃឆ្នាំនេះ ទន្ទឹមនឹងនេះដែរចំនួនសរុបចំនួនបាពី1ឆ្នាំទៅ1ឆ្នាំបានលើសពី1ឆ្នាំពេញចាប់តាំងពីឆ្នាំ1965បាទអេមីនយូរូម៉ាស៊ូសេតអេវីតូបានជប៉ុនមកពីប្រទេសទូគីបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយបានថាបណ្ដាប្រទេសប្រឆាំងលោកខាងលិចចង់ប្រមូលមាសនៅក្នុងដៃបន្ទាប់ពីប្រទេសនានាបានឃើញពីរបៀប ដែលទ្រព្យសម្បត្តិនៅបរទេសរបស់រុស្ស៊ីត្រូវបានបង្កជាផ្នែកនៃតនកម្មធនធានគីកណ្ដាលនៃប្រទេសទូគីអូបេគីស្ថាននិងឥណ្ឌាពីមុនបាននិយាយថាពួកគេបានទិញ 61ក្បៀល7តោនជាវ៉ារៀងរៀងខ្លួនបច្ចុប្បន្នគេមិនទាន់ដឹងច្បាស់ថាប្រទេសណាបានទិញទំនិញដែលនៅសល់ក្នុងចំនួន300តោននោះទេលោកអ៊ីតស៊ូអូថូស៊ីម៉ាអ្នកវិភាគទីផ្សារនិងជាអតីតនាយករដ្ឋមន្ត្រីជប៉ុនសម្រាប់ក្រុមប្រឹក្សាមាសជាបាពិភពលោកបាននិយាយថាប្រទេសចិនទំនងជាបានទិញចំណែកនៃការកាន់កាប់មាសរបស់ធនាគារកណ្ដាលនៃប្រទេសរុស្ស៊ី ដែលមានជាង2000តោនអ្នកវិភាគបានកត់សម្គាល់ថានេះគឺជាអាកប្បកិរិយាធម្មតារបស់និយ័តកររូបិយវត្ថុចិនដែលមិនបង្ហាញពីការទិញមាសណាមួយពីឆ្នាំ2009ដល់ឆ្នាំ2015ហើយបន្ទាប់មកបានរាយការណ៍ថាវាបានបង្កើនទុនបំរុងចំនួន600តោនធនាគារប្រជាជនចិន มันบานเจงซ้ายระบายการทำไมนามุยอัมพีการติงเมียจับตังปีชนามปีปอนดับประบุนหมดดาวไปปัจจุบันนี้จังเปรย์จะมันต่อครีบบานจะบ่าหอยเปรย์มันบานติงเมียดอลอยบานจันบานจันบานติงเมียปีรุซีเดซารุซีบานตุนมอมร้องไอ้นั่นคือจอบอหอยจังจำบานกระเทยตะลุ่นสันไอ้เปรย์มันบานจำบานกระเทยตะลุ่นสันจังเปรย์จะมันต่อครีเตะตรงบานตันนังอัดถับบานปรมิญเปรย์จะมัน ចូលរួមមិនចាញ់មតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើសលោះត្រូវខុសដោយប្រការណាមួយក៏សូមខន្តីភ័យទោសជាចុងក្រោយសូមជម្រាបលា